ព្រះសួរពុកម៉ែបងប្អូននិងប្រិយមិត្តអស់គ្នាដែលនិយមទៅចិត្តគាំទ្រក្នុងបានខ្ញុំបាទនៅក្នុងកម្មវិធីខ្មោចពិតដូចជាកម្មវិធីខ្មោចពិតតកតានិងកម្មវិធីខ្មោចពិតនិទាននៅក្នុងខ្មោចបាទនៅក្នុងថ្ងៃនេះគឺបើសិនជាបងប្អូនអស់គ្នាចង់សួរមានអ្នកចង់ខមមិនសួរអ្វីពីខ្ញុំបាទគឺអាចខមមិនសួរនៅខាងក្រោមបងប្អូនអស់គ្នាខ្ញុំនឹងធ្វើវីដេអូបង្ហាញនឹងប្រាប់ទៅបងប្អូនបងប្អូនគ្នាចង់សួរអំពីខ្ញុំរាល់ថ្ងៃនេះខ្ញុំធ្វើការអីនៅស្រុកណាខេត្តណាឬមួយក៏សួរអំពីថាខ្ញុំមានគ្រួសារនៅមានសង្សារនៅនៅស៊ីនកលអីអត់ឬមួយក៏សួរអ្វីទៅអ្វីអ្វីគឺអ្វីវល់វល់ក៏សួរមកបាទខ្ញុំឆ្លើយនៅក្នុងវីដេអូសារក្រោយបាទខ្ញុំធ្វើមួយវីដេអូដើម្បីខ្ញុំឆ្លើយតបនឹងខមមិនបងប្អូនអស់គ្នាបាទអញ្ចឹងបើមានអ្វីចង់សួរគឺខមមិនខាងក្រុមអស់គ្នាណាអរគុណជម្រាបសួរ